ដែលបងប្អូនគ្នាថ្ងៃនេះយើងចេញមកលក់មាន់ធ្នាក់មួយហ្នឹងឯងនេះមកឈាមអាខ្ញុំយកចេញមកពីថៃដែរទេស្អាតទួយទេបាទមើលតែដៃហ្នឹងឯងដឹងហ្នឹងបាទប៉ិនកដៃទួយមែនទេណាបងប្អូនណាចង់បាននេះតាក់តងមកបានណាខ្ញុំមានរួយក៏មានតែមួយក្រប់ហ្នឹងដែរបាទខ្ញុំមានយកមក4 5គ្រាប់ដែរយកមកពីខាងថៃបាទស្អាតបាទអានេះ still ready បងប្អូនណាចង់បាននេះអាចតាក់ទងមកបានណាស្អាតថាស្អាតគឺស្អាតទេបាទសលេងវាគឺក៏រៀងអែមដែរលេងវាអាចទួយយកបានមកនៅ still ready មកខ្មៅទៀតអត់តមានទេតែប្លាប្លាតកាបាទខ្នាយវាទៅតែប្លាតកាទេស្អាតអូយនេះស្អាតមែនទេណាលក់ដល់តម្លៃសមរម្យទេចង់បាននេះអាចតាក់ទងមកតាមលេខទូរស័ព្ទបានបាទបើរៀងផ្អើបន្តិចបាទខ្សែវាទៅចងជើងដងវារៀងផ្អើបន្តិចចង់ជើងតែ2ថ្ងៃទៅវាលេងអីបាទមួយនេះស្អាតមួយទៀតស្អាតជាងនឹងទៀតបាទមួយទៀតស្អាតជាងនឹងទៀតកាជិះសភឺបាទនេះវាកាជិះវាមិនសូវសទេអុយរំលើវាមើលមកអាចលេងបានបាទ